ប្រសិនបើអ្នកមានវ័យឈានចូល50ទៅ60ឆ្នាំហើយអ្នកគួរចំណាយពេលអានអត្ថបទនេះបន្តិចសិនអត្ថបទនេះមានសារៈសំខាន់ណាស់សម្រាប់មនុស្សដែលមានវ័យ50ឆ្នាំទៅ60ឆ្នាំ EDU សូមលើកទឹកចិត្តចែករំលែកនៅអត្ថបទនេះឲ្យបានទូលាយហើយសូមថ្លែងអំណរគុណចំពោះម្ចាស់អត្ថបទសុគំទាវដែលបានបកប្រែពីបរទេសបានយ៉ាងល្អសូមរីករាយស្ដាប់បន្តដូចតទៅអ្នកត្រូវផ្ដាច់ទំនាក់ទំនងជាមួយអតីតកាលក្រោយវ័យ50ឆ្នាំហើយប្រសិនបើចង់រស់នៅដោយសប្បាយចិត្តគឺត្រូវតែកាត់ចិត្តឈប់គិតរឿងកន្លងផុតផ្ដាច់ការតាក់ទងជាមួយខ្លួនឯងកាលពីមុនហើយត្រូវព្រមទទួលស្គាល់ថាខ្លួនចាស់ហើយរក្សាគម្លាតជាមួយនឹងមនុស្សដែលមិនចុះសម្រុងនឹងគ្នាមិននឹករលឹកគ្នាមិនគុំគួនរស់នៅសុខសាន្តរៀងខ្លួនផ្ដាច់ទំនាក់ទំនងជាមួយរឿងដែលមិនល្អមិនសប្បាយចិត្តកាលពីមុនឲ្យអស់រៀបចំចិត្តគំនិតរបស់ខ្លួនឯងសាជាថ្មីឡើងវិញយល់ច្បាស់ថាដល់វ័យចំណាស់ណាស់ហើយគួរតែធ្វើអ្វីពេលវេលាបែបណាគួរនិយាយសម្ដីបែបណាធ្វើបែបនេះទើបមិនហួសព្រំដែនមិនបង្ខំចិត្តមិនសោកសៅស្រួលខ្លួនស្រាលចិត្តស្ថិតក្នុងពិភពរីករាយរបស់ខ្លួនឯងឈប់រស់នៅញ៉ាំអាហារបែបក្បិតក្បៀតទៀតជំងឺលេស